តែចង់បងរំលោះម៉ូតូសុន 100% ចាពុកម៉ែបងប្អូនទាំងអស់គ្នាមកហាងលក់ម៉ូតូទំនើបសុខចិត្តសម្រាប់ពុកម៉ែបងប្អូននៅតាមខេត្តចាពុកម៉ែបងប្អូនក៏ទៅឆាតឯកសារឬក៏តាមរយៈលេខនៅខាងលើសម្រាប់ពុកម៉ែបងប្អូននៅភ្នំពេញនៅអង្គស្នួននៅកាវូននៅបៃចាននៅអូដំនៅចំពោះវត្តពុកម៉ែបងប្អូនមកមើលដល់ទីតាំងតោះសម្រាប់ទីតាំងរបស់យើងនៅផ្លូវជលិច4ផ្សារដំតូនមុខក្រសាំងតូតាល់ហើយម៉ូតូវិញគឺមានច្រើនមែនតើឲ្យពុកម៉ែបងប្អូនជ្រើសរើសមិនថាប្រភេទម៉ូតូថ្មីម៉ូតូមកតាក់ម៉ូតូធំម៉ូតូតូចប្រភេទម៉ូតូប្រដាប់ពុនចាប់ប្រាក់លេខពុកម៉ែបងប្អូនមកមើលដល់អស់គ្នាបានរំលោះសុតក៏បានវាយដូរក៏បានទិញដាច់ក៏បានឯកសារងាយស្រួលអត្រាការប្រាក់ទាបត្រឹមតែ 1.1% តែប៉ុណ្ណោះពុកម៉ែបងប្អូនទាំងអស់គ្នាហើយមួយវិញទៀតសម្រាប់ហាងលក់ម៉ូតូទំនើបសុខវិចិត្រតែតែមានប្រូម៉ូសិនតែតែមានកាដូថែមជូនក៏ដូចជាការបង្វិលកង់ដើម្បីទទួលយកតាក់ប្រាក់ចាប់ពី5ដុល្លាររហូតដល់100ដុល្លារហើយនឹងកាដូជាច្រើនមុខទៀតហើយក៏សូមជូនពរពុកម៉ែបងប្អូនចា៎ដែលត្រឡប់មកពីបឹងជុំបឹងខាងមុខនេះសូមឲ្យធ្វើដំណើរមានសុខសុវត្ថិភាពនិងរកទទួលទានមានបានពុកម៉ែបងប្អូនចា៎ចង់បានម៉ូតូកុំភ្លេចជាមួយនឹងហាងលក់ម៉ូតូសុខវិចិត្រចឹងពុកម៉ែបងប្អូនប្រចាំបណ្ដាឯកសារជាមួយនឹងហាងលក់ម៉ូតូសុខវិចិត្រ